ដើម្បីឲ្យคลายទៅជាអ្នកដឹកនាំមិនដើគេជាគេជាឯងហើយឃើញដល់ពេលទៅឃើញថ្ងៃក្រោយគេឃើញអ្នកដឹកនាំមកធ្លាប់តវាយធ្លាប់ទាត់ធាក់ហើយជេគេអត់ហ៊ានទៅចិត្តថាអូអានឹងคลายអញឃើញទេវាអត់ហ៊ានមកចិត្តអញទេការប៉ັດគេคลายតមុខគេខ្ជិលគេដោយសារយើងអ្នកដឹកនាំណាហ៊ានមកហើយអ្នកដឹកនាំខ្លះអញ្ចឹងគឺថាប្រើអំណាចផ្ដាច់ការទៅលើអ្នកតូចតាចភាពជាអ្នកដឹកនាំហ្នឹងមិនមែនថាដឹកនាំតែក្រុមហ៊ុនទេដឹកនាំស្ថាប័នដឹកនាំអីទាំងអស់ហើយឲ្យតកាចឃើញគេខ្លាចទៀតនឹកថាអូហើយឃើញអាហ្នឹងឃើញអញមករត់បាក់អាចប៉ុន្តែការពិតគេខ្លាចតែមុខទេកុំច្រឡំដល់បីមួយតំណភាពតអត់ដងអូដងនៃគ្រូសាក់ខ្ញុំនឹងមនុស្សជាតិ